ចាឥឡូវនេះគឺយើងចាប់ផ្ដើមធ្វើទឹកប៉េងប៉ោះយើងមានប៉េងប៉ោះមួយកញ្ច្រែងចាបេះមកពីចំការរបស់យើងដោយសារតែយើងញ៉ាំអត់អស់អញ្ចឹងយើងមកធ្វើជាទឹកផ្លែឈើនេះយើងបានកិនបន្តិចហើយយើងទុកមិញគឺទឹកប៉េងប៉ោះសុទ្ធតែម្ដងចាហើយនេះគឺជាម៉ាស៊ីនកិនទឹកប៉េងប៉ោះម៉ាក Panasonic ចាកន្លែងនេះគឺកាកចាកាកចេញមកខាងនេះហើយនឹងទឹកយើងមើលឃើញទឹកចេញមកតាមបំពង់ខាងនេះពេលដែលយើងដាក់ប៉េងប៉ោះនៅចំកណ្ដាលអញ្ចឹងឥឡូវយើងសាកដាក់ប៉េងប៉ោះសាកមើលចាប៉េងប៉ោះរបស់យើងចាប់ដៃដាក់តែម្ដងអូខេអានេះដោយសារតែនាងខ្ញុំធ្វើញ៉ាំខ្លួនឯងអញ្ចឹងនាងខ្ញុំអត់ប្រើស្រោមដៃទេអានេះគឺយើងសកត់វានេះគឺជាឆ្នុកមួយសម្រាប់សកត់វាចានៅពេលដែលយើងចុចគឺយើងសកត់តែម្ដងយើងបើកភ្លើងហើយយើងសកត់ទៅគឺវាទឹកទៅដោយទឹកហើយនឹងកាកគឺបែងចែកទៅខាងឆ្វេងដៃចាឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមបើកចាបើកម៉ាស៊ីនហ្នឹងហើយយើងដៃមួយគឺយើងទប់ឆ្នុកនេះដើម្បីសកត់ហើយយើងបើកម៉ាស៊ីនហ្នឹងគឺសកត់នៅពេលដែលយើងឈប់គឺយើងចុចបិទចាចាប់ផ្ដើមចាអ្នកទាំងអស់គ្នាមើលខាងក្នុងនេះគឺវាទៅអស់តែម្ដងអត់មានទេណាគឺគៀបហើយទឹកគឺវាចេញមកខាងនេះតែម្ដងទឹកវាហូរចេញមកតែម្ដងគឺវាអស់ចានេះគឺគ្រាប់ប៉េងប៉ោះខ្ទាតមកខាងនេះឥឡូវទឹកប៉េងប៉ោះយើងរួចរាល់ហើយនាងខ្ញុំប្រើជីឡៅចានេះគឺជីឡៅយើងដាក់កុំឲ្យវាហៀកពុកចាហើយមើលនេះយើងដាក់មួយទៀតមកទឹកប៉េងប៉ោះយើងគឺបានរួចរាល់ហើយនេះគឺ juice ចាទឹកផ្លែប៉េងប៉ោះតែម្ដងយើងគៀបយកតែទឹកទេហើយកាកគឺនៅដល់ឡែកប៉េងប៉ោះនេះគឺមានរសជាតិផ្អែមមិនប៉េងប៉ោះប្រភេទជូរទេអញ្ចឹងយើងយកមកធ្វើទឹកផ្លែឈើញ៉ាំឆ្ងាញ់យើងខ្លះសេឲ្យតិចទៅឆ្ងាញ់ហើយយើងចង់បានប៉េងប៉ោះឆ្អិនក៏បានយើងស្ងោរវាមួយផ្លែទៅយើងយកមករងាស់យើងយកមកកិនណាចាយើងយកមកកិនក៏បានប៉ុន្តែឥឡូវគឺយើងធ្វើទឹកស្រស់ចា ហ
anh ấy cứ dương trong nhằm bên nào có bán chân dương đặt plastic tới rồi dương vô việc tới đặt được trong tủ tự có đặt chân máu là xì chân bên nào dương trong nhắm dương vô tầm mà cao mình nhắm ở bàn này